អើយហើយចេះនាងមកសងសាក្នុងចិត្តអត់ណាចិត្តតើល្ងងៃអាយរឿងមកអញធ្វើកាយវិការអើយទុំធ្វើកាយវិការសងសាក្នុងចិត្តមកនាងនេះអោបអូនក្នុងក្តីស្រុកម៉ែខ្ញុំលែងម៉ែទៅថៃណាអើទៅរើខំប្រឹងរលុយណាម៉ែម៉ែបាច់នឹកញោមណាហីទៅយូរណាមកនឹកអំអញនឹកញោមណែម៉ែយកអាចមកញោមបាត់ក្បាលឈប់នឹកញោមហើយអីអញខ្លាប់តែឃើញគេបិទក្មួនហើយមិញទៅបិទអាចមកបិទអាចមកបានវិញថ្ងៃណាស់អេបិទអាចមកហ៎ទេសាមកទៅយើងទីអត់តន់គេនេះអើបានអីតន់បាន9ដល់លេងហោនេះមកទៅចាក់អញចង់សបាយដែរស្វងមកវាឲ្យអូទៀងអញនឹងហើយបានរៀនតន់គេហើយយើងគិតមកចាមិនកត់មិនមិនទៅចូលរៀនមន្តីសាដើមមន្តីក្បាលឡើងស្អីយ៉ាងកូនក្មេងណាមិនកូនក្មេងចុយយុមានអីអញបំមត់មិនទួយណាដល់6អីឆ្ងាននឹងទៅពេកអញមកពីពូចគាត់មិនទៅយើងតោះទៅរកការងារធ្វើការងារអីការងារអីក៏បានដែរឲ្យទៅបានលុយចាយអត់លុយចាយវិធានីណាអញងតើតោះទៅរកការងារធ្វើអីអើយកុំតន់តន់ប្រាប់ម៉ែថាឈប់រៀនផងតោះទៅប្រាប់ម៉ែយើងសិនអើតោះម៉ែកូនសុំម៉ែអញឈប់រៀនហើយស្អីវាល្មិចបានឈប់រៀនហ៎ទៅថារត់ថ្ងៃនេះកុំរៀនចូលទៅអើបានអីរៀនចូលបើហើយមិនដែរទៅរៀនផងចឹងហើយបានខ្ញុំសុំឯងឈប់រៀននឹងម៉ែឲ្យខ្ញុំឈប់អត់បានឈប់រៀននៅទៅណាវិញកូននឹងទៅធ្វើការរោលុយហើយស្អីស្អីហើយក៏កតាញ់យូរម្លេះខ្ញុំរកឯងមកឯងហ្នឹងម៉ែមិនស្អីនៅផ្ទះមិនដែរធ្វើស្អីផងហើយចេះធ្វើការឲ្យគេដែរអើម៉ែមកងាយតេបកុសលខ្ញុំណាស់ស្អីទៅធ្វើការឲ្យគេសោះចាំបាច់មានតេបកុសលឲ្យតែមានសមត្ថភាពទៅធ្វើការឲ្យគេទៅបានណាម៉ែកុំភ័យសំខាន់មកឲ្យងាយខ្ញុំឈប់រៀនអត់អញឲ្យឈប់រេឆ្មាតាល្ងងនឹងទៅធ្វើការឲ្យគេកើតអីមិនថាមិនកើតណែកើតវាកើតដែរតែវាធ្វើកិច្ចការអូគាត់ច្រើនម្លេះម៉ែសំខាន់ឲ្យទៅបានលុយម៉េចហើយចង់វេទនារីអញហ៎បាទខ្ញុំចង់វេទនាអើបើកើតចឹងកើតវេទនាក៏មកបន្ទោសអញអូខេម៉ែយីអានេះសុកសុកឈប់រៀនហែងកើតស្អីហ៎មិនកើតម៉េចកើតតែឈប់រៀនរលុយហ្នឹងព្រោះរៀនងាយបានលុយយីអានេះយូយូទៅតាមគ្នាតាមគ្នាអងមិនតាមណាម៉ែឥឡូវរៀនលេងសើចចោលបានអីចោលបើឯងនាំគ្នាដើរតលេងហ្នឹងហ្នឹងហើយវិញខ្ញុំសុំម៉ែឯងឈប់ហ្នឹងព្រោះខ្ញុំរៀនអត់តគេហែងគិតថាទៅធ្វើការគេហ្នឹងស្រួលហ៎វាមិនស្រួលទេប៉ុន្តែវាឆាប់បានលុយមកខ្ញុំរៀនរាប់ឆ្នាំហើយមិនតាន់បានមករៀនហងអើមួយថ្ងៃបានលុយហ្នឹងហើយតើបើឯងរៀនចប់ទៅហ៎ធ្វើការបានលុយច្រើនអូត្រង់ខ្ញុំបានលុយច្រើនដឹងឆ្នាំណាទេបើខ្ញុំទៅរៀនថ្នាក់ទី9ហ្នឹងអើទៅ3ឆ្នាំទៀតចូលមកដប់រេះប្រឹងរៀន3ឆ្នាំទៀតទៅអូខ្ញុំរៀនវាអត់ចូលអើចង់វេទនាវេរើអញម្នាក់វេទនាជាមួយទេតើខ្ញុំបានឲ្យវេទនាជាមួយខ្ញុំណាអីក៏កត់រេះម្លេះហាពីណាពីណៃមកមិនឈប់មកឈប់ថ្នាក់ទី9ចូលថ្នាក់ទី9ខ្ញុំរៀនឡើងចោលអើបើរវល់ទៅដើរលេងបាល់ទេបាល់តត់មានស្អីចូលអញ្ចឹងមិនថានឹងឡើងសុំឈប់ណាម៉ែអើឈប់អីឈប់រើសបើឲ្យទៅរៀនមិនទៅដដែលដដែលនឹងបាត់ណៃអាហៀងម៉ែឲ្យឈប់រៀនណាមកម៉ែអញក៏ចង់ដែរអើតែប៉ុណ្ណាយើងមានឱកាសរលុយមកអើទៅយើងទៅធ្វើការនៅណាធ្វើការនៅណាក៏បានដែរឲ្យទៅបានលុយចាយតោះទៅរកការងារធ្វើហើយទៅរកការងារធ្វើនៅណាខ្វះអីតោះអើតោះអូពួកអស់នេះញៀនបាល់រហូតដល់
ាច់មកមុខគាត់ទេថាមែនមែនគេខ្លាចគេខ្លាចឥឡូវឈប់រៀនបាត់ឈប់ក៏បានត្រូវញ៉ាំតតិចទៀតមិញអញភ្លឺថ្មីចាតែប៉ុណ្ណេះធ្វើកាជះគេមិនបានដឹងអើឈប់រៀនទៅមានធ្វើអីទេមានធ្វើកាជះគេហ្នឹងហើយធ្វើកាជះគេក៏បានសំខាន់បានលុយអូចង់បានលុយឯងបើចង់បានលុយទៅធ្វើការអីមិញអូហើយមិញអាយមានប្រាក់ខែខ្ញុំដែរចំចង់មើងងីមិញហើយការងារអីមិញមានអីពិបាកគ្រាន់តែព្រឹកឡើងលើកអីកោអីមិញហ្នឹងហើយធ្វើអត់ទេថាតើស្អីស្អីអាចកោចង្ងំមិញខ្ញុំមកធ្វើឯងអើបើធ្វើដល់តត់ខ្ជិលទៅកុំខំអូតត់បាល់អើតត់បាល់តត់ទៅចាំមើងថ្ងៃមុខហ៎វាមិនមិញមកទៅទៅទៅឆ្ងាយទៅឆ្ងាយអីបើផ្ទះអញនៅហ្នឹងអូចេះថ្ងៃផាត់ពេលមុខនៅនេះមុខនេះមុខនេះអញកុំចង់ឃើញមុខហែងទេខ្ញុំកុំចង់ឃើញគុណថ្ងៃណាមែមានក្លោទៀតអត់ណាខ្វាយក្លោខ្វាយតលុយអោកាដែរអញ្ចឹងមិនវាយដាក់ជាពាក្យសិនណាអូថោកាលេងដាក់ជាពាក្យមានលុយបានលេងអើមិនចង់ខ្ចីលុយទេណាខ្ចីលុយមែរលុយមកបានវិញអើអត់អីឡើងមិនរលុយបានសិនតោះរលុយហេចាំស៊ីវាឲ្យបានវិញអើយទូរ៉ៃគ្រាន់តែគីកូនតិចសោះបានដែរបានទេហេវាយកគេដឹងដឹងស្អីអាសង្សារទៅសង្សារស្អីក៏មកស្គួតបែកអង្គចិត្តទុកខ្លួនឯងទៅយូរចាំចាំទៅខ្ញុំមិនដឹងផងមិននឹងនឹងឲ្យបានបងប្រាប់ទៅវិញទៅញ៉ាំពងមើលមិនរៀនអុយឯងចេះនឹងមកសង្សារក្នុងចិត្តអត់ណាចិត្តលងងៃអាយរឿងមកអញធ្វើកាយវិការអើទុំធ្វើកាយវិការសងសាក្នុងចិត្តម្នាងនេះអោបអូនក្នុងក្តីស្រមៃចាំមិនអោបបើមកអោបវិញខ្ញុំមកចាំអញក៏កំណាញ់ម៉ែមកទៅគេដុតចោលដែរទេអោមុនគេងំហ្នឹងគេដឹងថ្ងៃដាក់គុកដែរហ្នឹងណាអាយកុំនិយាយរឿងជាបាបមួយអញមិននិយាយរឿងច្បាប់មិនស្មៃនេះគេមានច្បាប់អ่ะចាំមិនដឹងដាក់គុកបានអញប្រកាន់យ៉ាងបងកាយដែរទៅវិញកុំមកខានខ្ញុំបងទៅបានខ្ចី5000តែមកបងទៅលេងបាល់ផ្ទះសុកសុំខ្ចីលុយមកក្រាស់ម៉េះបងចៃម៉ែណាចាំលេងបាល់ឈ្នះបងសងវិញមានលុយឲ្យរ៉េទៅវិញទៅអញក៏ជាដាច់ចិត្តណាតោះរេសាទៅណាវិញចៃមិនលឺងងៅតោះទៅស៊ីមបបែកបែកមិនទេសាច់ដូងក្អូវហ្វាហ្វានេះឆ្ងាញ់មែនអូទីណាបានសាច់ដូងក្អូវហ្វាហ្វាអត់ចេះចែកគ្នាញ៉ាំមកអង្គុយស្ងំតឯងអូមកនេះនេះសាច់ដូងក្អូវហ្វាហ្វាមកចេះតិចទេសិនតែសាច់ដូងក្អូវនេះចាសំខាន់ណាស់លេជាមួយទឹកកលែងធៀតធ្វើរសជាតិឆ្ងាញ់ហ្មងបងប្អូនបើចង់ញ៉ាំសាច់ដូងតែឆ្ងាញ់ណាកុំភ្លេចសាច់ដូងក្អូវហ្វាហ្វាព្រោះថាបានលេងជាមួយទឹកកលែងធ្វើឲ្យរសជាតិដើបេះហ្មងបើបងខ្លះសេះឲ្យត្រជាក់អះរត់តែឆ្ងាញ់មួយកែវតែ500រៀលទេបងប្អូនឆ្ងាញ់ណាស់ណាហេបបាក់ពេកយើងទៅធ្វើការនៅថៃបន្តយអូទៅថៃធ្វើការអីធ្វើការរោងងារអីហើយទៅតាមយាណាគេទៅតាមពូអញពូឯងណាចាំបើប្រាប់ទៅឯងក៏ស្គាល់ដែរអើទៅទៅទៅម៉ែខ្ញុំលេងម៉ែទៅថៃណាអើទៅរើខំប្រឹងរលុយម៉ែម៉ែបាច់នឹកញោមណាហីទៅយូរណាមិននឹកបងអញនឹកញោមណែម៉ែយកអាចមកញោមបាត់បាល់ច
ឈប់រឹកញោមហើយស្អីអញធ្លាប់តែឃើញគេបិទកមួនហើយមិញទៅបិទអាចមកបិទអាចមកបានវាមួយថ្ងៃណាស់អេបិទអាចមកហ៎ប៉ុណ្ណឹងឈប់នៅកាយខ្ញុំទៅណាស់ម៉ែបើនៅខ្ញុំលឹកអាចមកខ្ញុំទៅឈប់នៅកាយអើមកលេងអញទៅណាលេងទៅណានៅខ្មែងសាទៅងមែនហេបងអស់ໃສបងទៅធ្វើការនៅថៃអាចឹងហើយឆៅរៀនណាឆៅបើយើងមកទៅណាទៅណាទៅទៅប្រាប់ខ្ញុំថាឯងប្រាប់ទៅខ្លែណៃនឹកបងមានណានឹកទេវាតាឆ្កែដែរនឹកមកទៅញ៉ៃមកសុំថាមកសាលមកទៅមុនទៅចង់ថាបីថាមកជុំម៉ៃគេមកទៅយ៉ាក្បាលខោចិលមកឯងមកបាស្មានទៅធ្វើការនៅរោងងានអីរោងជ្រុងចុះអញមកដឹងមេការបោកហ្នឹងអូយវិជ្ជនាជាងនៅខ្មែរទៀតស្អីអាចជ្រុងចងប់កាត់មកធ្វើការការដល់ជើងអូយអញធ្វើការទៅអញទៅទីអញទៅរៀនវិញហើយអញទៅរៀនវិញដែរមិនម៉ែអញទេ